បាទជំរាបសួរបងប្អូនទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់ Channel ទូររបស់ខ្ញុំជាបន្តទៀតបាទអូខេតាមពិតទៅដោយសារមួយរយៈនេះគឺខ្ញុំឆ្លៀតឆ្លើយទៅនឹងសំណួររបស់បងប្អូនទាំងអស់គ្នាហើយខ្ញុំឆ្លៀតឆ្លើយសំណួរខ្លះផងហើយនឹងឆ្លៀតធ្វើវីដេអូបន្ថែមទៅទៀតផងដែរបាទអូខេអញ្ចឹងនៅពេលដែលបងប្អូនមានសំណួរផ្សេងៗគឺខ្ញុំអាចធ្វើការបកស្រាយក៏ដូចជាបង្ហាញអ្វីដែលបងប្អូនមានចង់បានណាបាទអូខេឥឡូវមានបងប្អូនយើងជាបន្តទៅគាត់សួរតាក់ទងជាមួយនឹងការកែរូបឬក៏កែពណ៌អញ្ចឹងណាបាទអញ្ចឹងគាត់សួរខ្ញុំថាតើមិនក៏ជួនកាលយើងប្រើ CC ផងហើយនឹង CS3 ផងដើម្បីធ្វើការកែពណ៌ឬក៏កែរូបផ្សេងបាទហើយគាត់សួរបន្តទៀតថាតើបើសិនជាយើងប្រើតែមួយរួមគ្នាបានទេបាទឬក៏ល្អទេបើសិនជាយើងប្រើតែមួយសម្រាប់ធ្វើការកែរូបភាពមិនថាយើងប្រើ CC គឺយើង CC តែមួយទាំងអស់បើយើងប្រើ CS3 គឺយើងប្រើ CS3 សុទ្ធតែម្ដងអញ្ចឹងណាបាទអញ្ចឹងជាចម្លើយរបស់ខ្ញុំអត់ជាបញ្ហាទេបាទមានន័យថាបើសិនជាយើងយករូបភាពទាំងអស់ប្រើនៅលើកម្មវិធីតែមួយជាមួយគ្នាក៏បានដែរមានន័យថាទាំងការកាត់ទាំងការបដូរផ្ទៃទាំងការកែរូបទាំងការកែ color អីហ្នឹងគឺយើងអាចប្រើប្រាស់ជាមួយនឹង CC សុទ្ធក៏បានដែរឬក៏យើងប្រើប្រាស់ជាមួយនឹង CS3 ក៏បានដែរប៉ុន្តែអ្វីដែលខុសគ្នាគឺវាមានបាទអញ្ចឹងខ្ញុំមាន3ចំណុចធំសម្រាប់ធ្វើការបង្ហាញជូនបងប្អូនទាំងអស់គ្នាបាទអញ្ចឹងចំណុចទី1ដែលខ្ញុំចង់បង្ហាញគឺតាក់ទងជាមួយនឹងចំនួនសន្លឹកបាទចំនួនសន្លឹកគឺខ្ញុំចង់សំដៅទៅលើឧទាហរណ៍ថាបើសិនជាបងប្អូនមានរូបថតច្រើនមានថាចាប់ពី100ឡើងលើណា100ឡើងលើអញ្ចឹងមានន័យថាបើសិនជាសម្រាប់ CS3 បើសិនជាធៀបជាមួយនឹង version ថ្មីអញ្ចឹងវាអាចតិចជាងមានន័យថាចំនួនសន្លឹកអាចអាប់ឡូតចូលក្នុងពេលតែមួយមានន័យយើងទាញរូបភាពទាំងអស់ក្នុងឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំទាញយក100សន្លឹកចូលមានន័យថាសមត្ថភាពរបស់ CS3 គឺវា limit បានត្រឹមតែ100សន្លឹកឧទាហរណ៍ណាប៉ុន្តែជាក់ស្ដែងពិតប្រាកដខ្ញុំអត់ដឹងប៉ុន្មានខ្ញុំអត់ចាំបាទហើយអធិស្ឋានដោយសារខ្ញុំអត់ចាំចំនួននៅក្នុង CS3 ហើយក៏ដូចជា version មួយណាបាទអូខេឥឡូវឧទាហរណ៍ថាយើង limit របស់ CS3 ចុះវា limit ត្រឹម100ប៉ុន្តែនៅពេលយើងទាញរូបភាពរហូតដល់120សួរថាវាទាញចូលទេបាទគឺអត់ចូលទេបាទអញ្ចឹងគឺវាខុសគ្នាបែបហ្នឹងប៉ុន្តែសម្រាប់ version CC រហូតដល់ CC 2017 18 21អញ្ចឹងសមត្ថភាពរបស់វាគឺវាខុសគ្នាមានន័យថា CC 2018វាអាចមានសមត្ថភាពរហូត control បានរូបទៅដល់1000សន្លឹកអញ្ចឹងទៅអញ្ចឹងណាអញ្ចឹងមានន័យថា1000សន្លឹកហ្នឹងគឺយើងអាចទាញចូលក្នុងពេលតែមួយបានអញ្ចឹងណាបាទអញ្ចឹងគឺវាមានបញ្ហាកេងម៉ាស៊ីនឬក៏អត់ទាក់កម្មវិធីយើងទេគឺវា smooth តែម្ដងបាទអញ្ចឹងនឹងតាក់ទងជាមួយនឹងចំនួនសន្លឹកបាទតើអ្នកគ្នាបងប្អូនណាអញ្ចឹងចូលចំណុចទី2គឺតាក់ទងជាមួយនឹង plug in មានន័យថាយើងដឹងថាតាមរោងពុម្ពទៅតាមស្ថាប័នផ្សេងទៅតាមគេហៅថាអាជីវកម្មផ្ទាល់ខ្លួនគឺអ្នកខ្លះគឺនៅបន្តប្រើប្រាស់នៅ CS3 ដដែលណាបងប្អូនឃើញហើយបើបងប្អូនអត់ជឿខ្ញុំមកអាចទៅកាន់ពេលដែលបងប្អូនទៅថតរូបនៅហាងណាមួយឬក៏ទីតាំងណាមួយហាងទាំងនោះគឺគេបន្តនៅប្រើប្រាស់នៅ version ចាស់ដដែលជាងកាលអ្នកខ្លះប្រើ CS2 អ្នកខ្លះ CS3 អញ្ចឹងទៅបាទប៉ុន្តែ CC ឬក៏ version ថ្មីក៏គេនៅតែជាបន្តប្រើប្រាស់ដែរក៏ប៉ុន្តែមិនសូវជាប្រើទេឬគេថាម្ដងមកកាលវាអត់សូវជាញឹកញាប់អញ្ចឹងណាប៉ុន្តែ CS3 គឺចាំបាច់តែម្ដងដោយសារទីមួយវា support ទៅលើ plugin ហ្នឹងគឺចង់សំដៅទៅលើគេថាគ្រឿងជំនួយអញ្ចឹងណាគ្រឿងជំនួយគឺយើងមានគេថាខ្លះគេហៅមានចាក់សាច់ម៉ត់មានលេងភ្លើងមានលេងឈាមដូចដែលបងប្អូនបានធ្លាប់ឃើញហើយណាហ្នឹងគេថាពពួក plugin ខាងក្រៅយើង add បញ្ចូលក្រៅបន្ថែមនៅពេលដែលយើង install Photoshop ចប់អញ្ចឹងយើងប្រើ plugin ហ្នឹងជំនួយបាទដើម្បីធ្វើការងាយស្រួលហើយពន្លឿននឹងកិច្ចការរបស់យើងហ្នឹងគេហៅថា plugin ប៉ុន្តែងាកមកប្រើប្រាស់ជាមួយនឹង version ថ្មីវិញគឺវាអត់ support ទេខ្ញុំតេស្តមួយពេកហ្នឹងគឺវាអត់ support ជាមួយនឹង plugin ចាស់ទេណាអញ្ចឹងវាខុសគ្នាបែបហ្នឹងឯងណានេះសម្រាប់ទី2បាទគឺ plugin អញ្ចឹងតាក់ទងជាមួយនឹងចំណុចចុងក្រោយគឺដែលជាចំណុចទី3គឺ shortcut key
shortcut key បាទអញ្ចឹង version ចាស់គឺវាងាយស្រួលមិនថាឥឡូវឧទាហរណ៍ថា CS3 តែម្ដងបាទ CS3 គឺវាងាយស្រួលមែនទែននៅពេលដែលយើងប្រើប្រាស់ជាមួយនឹង shortcut key វាលឿនហើយវាជួយឲ្យការងាររបស់យើងកាន់តែប្រសើរឡើងបាទអញ្ចឹងយើងបើសិនជាបងប្អូនដែលប្រើប្រាស់កន្លងមកក៏ដឹងហើយ shortcut key ណាដែលយើងប្រើប្រាស់ទៅវាងាយស្រួលបាទហើយសម្រាប់ version ថ្មីវាមានចំណុចខ្លះគឺវាបដូរមានន័យថាយើងធ្លាប់ប្រើប្រាស់នៅក្នុង CS3 គឺយើងប្រើប្រាស់ Alt Control បូកជាមួយនឹងអក្សរ D គឺយើងស្មើនឹង filter មិនអញ្ចឹងណានេះសម្រាប់ CS3 ប៉ុន្តែសម្រាប់ version ថ្មីៗគឺអត់អាចប្រើអញ្ចឹងបានទេគឺយើងប្រើប្រាស់ Shift បូកជាមួយនឹង F6 ទៅចេញគេហៅថា filter បាទ F6 ទៅចេញនៅ filter នេះគឺវាខុសគ្នាអញ្ចឹងបាទអញ្ចឹងតាមពិតបើសិនជាបងប្អូននឹងចេះចងនៅ key shortcut key របស់ខ្លួនឯងគឺវាងាយស្រួលមែនទែនបាទប៉ុន្តែបងប្អូនគាត់អត់ចេះចងគឺវាមានផលពិបាកមែនទែនកាលណាបើសិនជាយើងធ្លាប់ប្រើប្រាស់នៅ version ចាស់យើងទៅមូទៅប្រើ version ថ្មីគឺវារៀងយឺតបន្តិចឬក៏វាហៅថាឬក៏យើងហៅថាគេហៅថាការងាររបស់យើងវាអត់សូវ smooth ល្អអញ្ចឹងណាបាទអូខេអញ្ចឹងជាសរុបមកវិញគឺខ្ញុំមាន3ចំណុចសំខាន់ៗនឹងឯងគឺទី1ចំនួនសញ្ញាទី2តកតងជាមួយនឹង plugin ទី3តកតងជាមួយនឹង shortcut key បាទអូខេអញ្ចឹងសង្ឃឹមថាទាំង3ចំណុចហ្នឹងគឺអាចផ្ដល់នៅចំណេះដឹងថ្មីទៅកាន់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់នៅអ្វីដែលខ្ញុំបានបង្ហាញទាំង3ចំណុចខាងលើបាទអូខេអញ្ចឹងជាការតេស្តជាក់ស្ដែងណាជាការតេស្តជាក់ស្ដែងខ្ញុំសូមធ្វើការបង្ហាញបងប្អូនមើលតែម្ដងអូខេឥឡូវខ្ញុំធ្វើការបើកនៅ CS3 មុនដើម្បីជាការបង្ហាញតែម្ដងតើវាកែពណ៌បានឬក៏អត់បាទមិនត្រឹមតែកែពណ៌ទេបើកនៅគេហៅថាកាមេរ៉ារោបើកពណ៌ផ្សេងៗគឺក៏បានដូចគ្នាដែរណាបាទអូខេឥឡូវខ្ញុំធ្វើការទាញយកនៅរូបភាពមួយជាការឧទាហរណ៍បាទភាពនេះបាទនេះអូខេអញ្ចឹងបងប្អូនមើលទាំងអស់គ្នាឥឡូវខ្ញុំសូមធ្វើការដំឡើងផ្ទៃមេឃឥឡូវខ្ញុំប្រើប្រាស់នៅ Alt IAS បាទនេះសម្រាប់ version CS3 ណាបាទ version CS3 គឺខ្ញុំប្រើប្រាស់នៅ Alt IAS គឺខ្ញុំយកស៊ីយ៉ានបាទអញ្ចឹងខ្ញុំដំឡើងពណ៌វាណាឃើញផ្ទៃខាងក្រោយរៀងបដូរពណ៌បងប្អូនឃើញទេបាទនិយាយបាទអញ្ចឹងខ្ញុំប្រើប្រាស់នៅ Control U បាទអញ្ចឹងយើងយកកន្លែងស៊ីយ៉ានដដែលពណ៌រៀងដុតបន្តិចណាបាទនេះបែបនេះណាបាទនេះខ្ញុំគាត់ជាការតេស្តឲ្យបងប្អូនមើលហើយដំឡើងពន្លឺ Control M បាទ Control ស M យើងតេស្តមើលបាទអញ្ចឹង Control L បាទគឺបានដូចគ្នាណាដំឡើងពន្លឺដូចគ្នាហើយយើងកាត់ផ្សែងបាទនេះសម្រាប់ CS3 ណាបាទហើយសម្រាប់ដាក់ filter គឺឧទាហរណ៍ថាយើងគូសរង្វង់មួយអញ្ចឹងយើងចុចAlt Control អក្សរ D គឺវាចេញបែបនេះគេដាក់ណា filter អញ្ចឹងណានេះគឺសម្រាប់ CS3 បាទគឺចេញអញ្ចឹងយ៉ាងទៅកាត់ដំឡើងពន្លឺផ្សេងឬក៏បុកពណ៌អីបន្ថែមទៅបាន Control អក្សរ B ឃើញទេបាទគឺវាបានបែបនេះសម្រាប់ CS3 ណាបាទនេះបាទអញ្ចឹងplugin គឺយើងមើលទៅកាន់filter បាទអញ្ចឹងនេះplugin នេះគឺយើងដំឡើងក្រៅណាបាទនេះបាទខ្ញុំដំឡើងក្រៅទេណាអញ្ចឹងជា default គឺវាអត់មានទេបាទអញ្ចឹងគឺវាល្អត្រង់ចំណុចនឹងឯងហើយតាក់ទងជាមួយនឹងចំនួនសន្លឹកសូមអធិស្ឋានដល់បងប្អូនណាដោយសារខ្ញុំអត់ចាំចំនួនសន្លឹកនៅក្នុង CS3 ប្រហែលសន្លឹកអាចយើងដាក់ចូលបានឬក៏CC 2018 19 20ឬក៏យើងអាច version ថ្មីហ្នឹងគឺខ្ញុំអត់ដឹងថាតើយើងអាចដាក់ចំនួនសន្លឹកប៉ុណ្ណាដែលវា limit ឲ្យយើងប៉ុន្តែខ្ញុំក៏នៅដឹងថា version កាន់តែខ្ពស់គឺយើងអាច upload ចូលឬក៏យើងអាចទាញរូបថតចូលបានច្រើនសន្លឹកមែនទែនក្នុងពេលតែមួយដោយមិនមានបញ្ហាដល់ម៉ាស៊ីនរបស់យើងបាទអូខេអញ្ចឹងខ្ញុំធ្វើការ close ហើយខ្ញុំបន្តទៅCC 2021វិញម្ដងបាទនេះ Adobe Photoshop 2021វិញបាទតើវាមានភាពខុសប្លែកគ្នាត្រង់ចំណុចណាខ្លះបាទអូខេឥឡូវយើងរងចាំទាំងអស់គ្នាវាកំពុងតែដំណើរការបាទអូខេឥឡូវខ្ញុំនឹងធ្វើការទាញយកនៅរូបភាពមួយបាទនេះបាទមួយជាការបង្ហាញបងប្អូនបន្តទៀតអូខេ
bạn chẳng bạn bên đó bà chẳng muốn nâng cái trong tôi cắt tay từ lư color bà color mấy nè chẳng chụp I A bạn đây khi một nhé bà bạn đây khi nó cứ trong đây khi bà nhưng dụ việc tha si dàn mới nhưng tin po năng làng bà chừng preview mới cái po hàng làng thì bà cái nhé chẳng mình tao tới những pra nó control sỏi dù nữa bà chẳng dừng vô cái lại ní xong tốt lại ní bà vô cái lại nhờ si dàn năng máu dương tin về làng bà khi mấy dương pra po đấy bà cái dương bạn này hãy tiếp tôi cho mình nâng phần lư nữa bà control sỏi ấm cái dương bạn được thế này này bà control sỏi ấm đâm lăng bạn nói CSS đi này này bà hay nâng control sỏi L nè dương đâm lăng mình lư anh đi con chỉ cắt tán nè bà dương đâm lăng mình lư rồi dương cắt sai giờ pan đi máu cứ ban đi cái hay dương pra nơi phía tha bà này vậy để dương cô con sắm có bạn cứ phía tha tròn lại những cái khó khăn bạn lư xong cho control A là sỏi đi ở trên đây nhé bà control A sỏi đi mong tiết cứ ở trên đây vấn đề là với để dương pra shift bộ cho mình nâng F pra mũi cứ vi trình nhé bạn cứ trong cho mình cứ việc khó khăn trong cái là nâng ai bạn hay nâng function xem mai cho mình tiếp phong đài bạn ấy còn chỉ cả bằng hai clay mà bằng ổn đằng bà ok chẳng dừng đã mất việc thà điện control so bì mất đi khí ở bạn đầm lang po xem bậc po tam năng màu bà ok chẳng tiện tông cho mình tên năng phía thà mà việc thà cứ việc miền đây cái nhé bàมันคือวิมเบียนnet image วิมเบียน production คือวิมเบียนแต่นี่คือมันเป็นไปอย่างลำลางว่าคือวิอ่อนบ้านโจมมันขนมดังเตยอย่างนั้นนะวิบาตรองอย่างมันดังงานชมยมเรียบจูมดองตั้งแต่ตัวจำนวนสลักคือชมอดจำได้ซาเวอร์ชันมือคือวิเคราะห์คะแนนจังก็เนี่ยดังท่าปีเวอร์ชันมวยแต่เวอร์ชันมวยคือวิอัพกระทุนไอบ้านจอนสลักเหมือนเต็มในท่าอุตตา CS3 บ้านมารอยสลัก CF4 บ้านปีรอยสลักCS6 rồi có CF5 ban 4 từ 500 giờ lực rồi có rồi đó CC 2018 mà pon giờ lực 2019 2500 giờ lực anh út hỏi bà còn tại chỉ đánh cứ viên chẳng mình cứ vì version căn tại các quốc cứ rút hot bao nhiêu cứ dương ai tin cho không phảiแต่mũi ban căn tại tràn bà ok chắc là dừng khâm thà bông ôn là chi mà cha sum nú ai tuấn ok chắc người bông ôn hiện tại thay xong completeជួយ subscribe ម្នាក់មួយផងក្នុងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទអូខេអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំធ្វើការបញ្ចប់តែប៉ុណ្្នឹងបាទអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូថ្មីៗជាបន្តទៀតបាទសូមអរគុណសូមជម្រាបលាបាទ